ជាលើខារ៉ាអូខេកម្ពុជារដូវកាលទី1ឥឡូវនេះគឺទី1បញ្ចប់ទៅរលូនអ្នកឈ្នះក៏រកឃើញហើយដែរបាទបានទៅលឿននីតាឥឡូវកំពុងអេសិនបាយចាំដើម្បីឈានចូលដល់វគ្គ27ដណ្ដើមនៅលុយសុទ្ធរហូតដល់ទៅ3333ដុល្លារបាទឥឡូវជាបន្តទៀតឈានចូលដល់គូទី2ជាបន្តទៀតហើយដូច្នេះសូមស្វាគមន៍បេក្ខជនទី1គូទី2លោកវិញនេះបេក្ខជនមួយទៀតចូលមកបង្ហាញសមត្ថភាពជ្រៀងគឺលោកគ្រូបុកតោវត្តខណ្ឌលោកថនចន្ទវិរៈគ្រូបុកតោណាវ៉ាវអាគូមកពីណាវិញគូថ្ងៃនេះមកពីដំណើរសងព្រេងចុះព្រៃថ្ងៃនេះអញ្ចឹងមកពីដំណើរសងព្រៃចុះព្រៃហើយមកជួយជាមួយនឹងពួកខ្ញុំហ៎មកជួបដែរនេះអូមកចូលចិត្តគ្រូបុកតោចេញក្បាច់មកបង្ហាញក្បាច់ខ្ញុំទៅប្រយុទ្ធមួយដំរីឯនេះមានក្បាច់អីដែលអាចប្រយុទ្ធមួយដំរីបានឯមានអូមិនសុំមើលមកទៅបង្ហាញខ្ញុំទៅបាទតិចប្រយុទ្ធមួយដំរីអូខេតោះខ្ញុំកាន់ឲ្យអូខេអូខេតោះអូមហាសវ័តិសបាហៃយៈយៈហៃគុតស្វាអូយៈយៈយៈអូមកមកជើងឯដាច់កតំរីអាយ៉ាអូអូនេះក្បាច់ត្មៃខ្លាក្រាបខ្លាខ្លាអីគ្នាអីយ៉ាវ៉ាវ៉ាវ៉ាបកទុយយ៉េអូអូអូយ៉ាយ៉ាអីយ៉ាទោះជាមានសត្វចម្លែកខ្លាឬក៏សត្វក្រពើឬក៏ខ្ញុំរីយ៉ាណាគឺខ្ញុំត្រូវនិយាយជាជំនឿទៅបានហើយខ្ញុំនឹងប្រាកដណាប់ដៃរបស់ខ្ញុំនឹងសំពឹងទៅលើវាហេជឺជឺបាទអូខេតែឥឡូវសុំជឿមកចូលព្រៃសម្រាប់ទីមកពួកខ្ញុំព្រៃមកយើងមកជៀងបាត់អីគេជៀងបាត់អីគេថ្ងៃនេះបាត់អ្នកស្រែមកបាយមកសិនបាយមកសិនឥឡូវជៀងបាត់អីគេអ្នកស្រែក៏មានដុល្លារអ្នកស្រែក៏មានដុល្លារមនុស្សព្រៃក៏មានដុល្លារដែរមនុស្សព្រៃរបស់ខ្ញុំនេះហេអញ្ចឹងទៅរួចហើយណាជួយមកចង់ហត់ហ្នឹងបាទបាត់នឹងយកមកប្រឡងជៀងកមុនហ្នឹងហីបាទបាទអូខេឥឡូវជំរាបជូនដល់លក្ខខណ្ឌរបស់យើងមានតែមួយណាទោះបីជាមានរបាយការណ៍ឡើងក៏ដោយសូមកុំជប់ជ្រៀកការប្រកួតគូទី2វិញ្ញាសាទី1កៅអីរុនធុត2018លោកគោមកដល់អារម្មណ៍ពេលចូលក្នុងប្រអប់ហើយយើងអញ្ចឹងបាទមានអារម្មណ៍ថាដូចភ័យភ័យអីមិនហ្នឹងចាបណ្ណានអីសើជន់មុនគេថាប៉ណ្ណឹងភ័យគ្រូចេញក្បាច់គុណមុនហ្នឹងឬខ្លាហានទៅពេលដាក់ចូលទ្រងមកដូចរឿងយ៉ាបាត់អីគេគ្រូបាត់អីគេមិនអញ្ចឹងបាត់អ្នកស្រែក៏មានដុល្លារអ្នកស្រែក៏មានដុល្លារលេងចង់ច្បាស់ហើយភ័យពេញអ្នកថាខ្ញុំមានដូចណាបាទចាំមើលគ្រូសាក់គ្រូក្បាច់គុណបុកតោអាចប្រយុទ្ធឈ្នះជាមួយតកែមួយអីបានអត់បាទវិញ្ញាសាគីឡឺក្រៅគេរបស់យើងដូច្នេះសូមចាប់ផ្ដើមវិញ្ញាសារបស់យើងមានឈ្មោះថាកៅអីរុធុត2018 Hila Karaoke Cambodia Zoom Chap Nam Nhạc hộ Chất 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 Bà dân ôn màn bông Phật mân khó tê na Ôn mơ xài chung ca Rộ phạch ta Nà thai Bà ôn trong màn bây Lúc đêm mùi hạch ta Xông xây sọ chi va Xông ôn niêng công phây Bà dân ôn màn bông Phật mân khó tê na Ôn mơ xài chung ca Rộ phạch ta Nà thai Bà ôn trong màn bây Lúc đêm mùi hạch ta Xông xây sọ chi va Xông ôn niêng công phây Xông khơi bông đẹp trai Thả mông quyến đồ
លឡាអូនគិតខុសហើយណាក៏ជីវ៉ាឆ្លាមខ្វៃត្រង់តែមុនតិចទៀតចូលទៅដីឆ្លាមខ្វៃផងនឹងនាំពីដីទៅមកដៃជីឡាតែតែក៏តែដៃឡានមកថ្មីឬហាឬក៏ចង់ទៅសាណាទំនើថ្មីថ្មីមកគាត់ច្បាស់ជាងគេទីសាំងអូឫស្សីបារកតែរកថ្មីអូនចូលណៃថ្មីមកបាទណូនណមកពុតមិនកោទេណាអូនមកស្រាយជុំខាងរបស់តាឡាយអូយបាទចូលមកមកទីទៅអូយឲ្យតាទៅទៅស្រាយជីវ៉ាសមុនមានគុំភ័យទីណាគូនេះតើកតើពីបងណាមិនជួងណាស់ហូបណាស់ខ្លួនចិត្តាខ្លួនក៏ផៃខ្លួនក៏ផៃទៅនោះបងអូនប្រងពីចាអូនកត់យ៉ាងណាសូមជីវ៉ាអូនកុំកត់ជួងបងអូនបានមកសំណាងឲ្យណាកត់មកចិត្តយកចិត្តយកណាយកវិញមិនខ្វះរួមជាដុល្លារចង់មកពេលណាមកលូត្រៃអរគុណគូជាប្រវត្តិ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 អរគុណគូជាអូយបើតដោះមិនជឿទៅសឹងអូយគូជឿគូអូយលោកញ៉ោអូយគូមុននេះបន្តិចមើលទៅលោកលបុកតោកឡាំងណាស់ឡាំងជាងតោឡាំងជាងក្រពើតែមកប៉ះនឹងកើតកែកូនពស់តូចតូចនិងពស់ថ្លាំងជាដើមឡាំងទុនមើលទៅឡាំងញ័រចំជើងមែនតាលោកគ្រូខ្លាចមែនទេមិននិយាយលេងទេអានោះលោកគ្រូដែរតែធ្វើម៉េចទេបើលោកគ្រូប៉ះវិញ្ញាសាមួយនេះទ្រាំទ្រាំទៅលោកគ្រូអើយអើយបាទអូលោកគ្រូវិញគ្រូបកកែដល់លោកគ្រូនឹងបាត់បាត់បាត់ខោយទេលោកគ្រូតោះពីបកូនហើយនិយាយលេងចេញបាទសាក់នេះគាត់អាមុនអាគមគ្រូហត់អស់លីងមកហើយសូត្រប្លែកខុសមិញសូត្រប្លែកខុសស្មានអីគេគ្រូស្មានអីគេមិញស្មានអីគេមិញនឹកគ្នានឹកគីឡូដាក់អីផ្សេងផ្សេងនឹកឃើញអាសត្វនោះខ្លាចផុតតកែហើយអាតកែនោះហ្នឹងហើយលោកគ្រូបើគ្រូអូខេបងស្រួលមកញោមខ្ញុំក៏ខ្លាចតកែដែរគ្រូមកចាប់ដៃគ្រូគ្រូលេងចង់ចាប់ដៃខ្ញុំថាមេជើងគ្រូឡងរួញឡងញោមអស់ប្រឹងដល់ហ្នឹងមិនគួរណាយើងធ្វើបាបលោកគ្រូដល់ថ្នាក់ហ្នឹងគេលោកគ្រូសុំទោសណាគ្រូណាខ្លាចវិញព្រោះអាចមានក្បាច់
គេហៅថាទ្វាម៉ានបើក្រាស់ខ្លាមានបាច់ទប់ទល់បាទប់ទល់បាច់ទប់ទល់បាទមិនដែរទៅនេះដែរហឺជើងក៏មួយហឺដៃក៏មួយដែរជាប់បាត់ហើយជាប់បាត់ហើយអូខេអរគុណច្រើនបាទបាទបាទHiller Karaoke Cambodia រដូវកាលទី1